សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើមេរៀនអង់គ្លេសទាក់ទងនឹង English speaking អញ្ចឹងដើម្បី improve ការ speaking របស់យើងគឺយើងត្រូវចេះ clear ចេះពាក្យឲ្យបានច្រើនហើយយើងអ្វីដែលសំខាន់យើងចេះពាក្យចេះ clear ហើយគឺយើងត្រូវមានគំនិតត្រូវដឹងថាតើយើងចង់និយាយពីអីមួយអាហ្នឹងទើបការនិយាយរបស់យើងវិញនិយាយមកបានល្អពីខ្លះយើងចេះពាក្យយើងចេះ clear ប៉ុន្តែយើងអត់មានគំនិតថាទៅនិយាយអីអញ្ចឹងយើងក៏និយាយអត់ចេញដែរអញ្ចឹងថ្ងៃនេះខ្ញុំយកមេរៀនតាក់ទងនឹងអំណានខ្លីៗមួយចំនួនដើម្បីមកអានក៏ដូចជាការបកប្រែហើយក៏ដូចជាចែករំលែកដល់អ្នកទាំងអស់គ្នាដើម្បីចេះមើលពីប្រយោគហ្នឹងហើយយើងប្រើប្រយោគទាំងអស់ហ្នឹងមកនិយាយមកប្រើប្រាស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងតោះអញ្ចឹងយើងចូលមើលមេរៀនរបស់យើងទាំងអស់គ្នាអញ្ចឹងយើងមើលទៅលើអំណានទី1 reading អំណាន Reksa study at grade 6. She go to school from Monday to Saturday. She likes studying English every Monday and Friday. She is good at English in her class. She and her family do the housework on Sunday morning. She waters the flower every evening. She washes her clothes on Tuesday, Thursday, and Sunday evening. On Saturday night, her parents stay at home, but she goes out with her brother. Her parents are very happy with her hard study. អូខេអញ្ចឹងយើងបានអានចប់ហើយឥឡូវយើងបកប្រែម្ដងមកប្រយោគមក clear របស់វាហើយនៅក្នុងអំណាចនេះប្រយោគទាំងអស់គឺយើងប្រើជា present simple អញ្ចឹងពាក្យកិរិយាសព្ទខ្លះគឺវាមានការផ្លាស់ប្ដូរអញ្ចឹងយើងអានការបកប្រែរបស់យើងមើលមួយ clear បកប្រែមួយ clear Reksa study at grade 6រក្សារៀននៅថ្នាក់ទី6 She go to school from Monday to Saturday នាងទៅសាលាពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ She likes studying English every Monday and Friday នាងចូលចិត្តសិក្សាភាសាអង់គ្លេសជារៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្រ She is good at English in her class នៅក្នុងថ្នាក់រៀនរបស់គាត់ពូកែភាសាអង់គ្លេសឬក៏យើងអាចនិយាយថាគាត់គឺពូកែផ្នែកភាសាអង់គ្លេសនៅក្នុងថ្នាក់របស់គាត់ She and her family do the housework on Sunday morning នាងនិងគ្រួសារធ្វើកិច្ចការផ្ទះនៅថ្ងៃអាទិត្យពេលព្រឹកShe waters the flowers every evening នាងតែងតែស្រោចទឹកផ្កាជារៀងរាល់ល្ងាច She washes her clothes on Tuesday, Thursday, and Sunday evening នាងបោកសម្លៀកបំពាក់នៅថ្ងៃអង្គារថ្ងៃព្រហស្បតិ៍និងថ្ងៃអាទិត្យពេលល្ងាចពេលយើងអានមានសញ្ញា comma យើង stress វានិយាយថាយើងតម្លាក់សលេងនៃហ្នឹងមួយហើយចាំយើងចុះទៅមុខទៀតអាហ្នឹងបានយើងអានទៅព្រោះនិយាយទៅវាព្រោះហ៎ On Saturday night her parents stay at home but she goes out with her brother នៅយប់ថ្ងៃសៅរ៍ឪពុកម្ដាយរបស់នាងនៅផ្ទះប៉ុន្តែនាងនិងបងប្រុសរបស់នាងចេញទៅក្រៅ Her parents are happy with her study. Her parents are happy with her study. ឪពុកម្ដាយរបស់នាងគឺរីករាយនឹងការខិតខំប្រឹងប្រែងរៀនសូត្ររបស់នាងណាស់អញ្ចឹងយើងចប់អត្ថបទទី1ហើយចប់អំណានទី1ឥឡូវយើងចូលដល់អំណានទី2ម្ដងអំណានទី2រៀងវែងបន្តិចនិយាយពីរដ្ឋាដូចគ្នាRatha is a class leader and a good student.
Everyone at school knows her well because she works hard on all subjects and attends all school events. She always goes to school early to clean the classroom and water the flower in front of her classroom. She almost goes for flag racing. At her break time, she sits on the bench with her friends and talk about the lesson and funny stories. She often reads books in the library from 3 o'clock to 4:30 in the afternoon. She joined the study club. She is the club leader because she is a smart student at school. She sometimes helps her teacher work and play sport with her friends. She has a lot of things to do, but she is happy. ជាងយើងអានចប់ហើយឥឡូវយើងអានមួយឃ្លាហើយបកប្រែ Rotha is a class leader and a good student. Rotha គឺជាប្រធានថ្នាក់ហើយក៏ជាសិស្សល្អដែរ Everyone at school know her well. គ្រប់គ្នានៅសាលាគឺស្គាល់នាងច្បាស់ណាស់ because she works hard on all subjects and attend all school events. ព្រោះតែនាងខិតខំរៀនគ្រប់មុខវិជ្ជាហើយតែងតែចូលរួមគ្រប់សកម្មភាពសាលា She always goes to school early to clean the classroom and water the flower in front of her classroom. នាងតែងតែទៅសាលាលឿនដើម្បីទៅសម្អាតថ្នាក់រៀននិងស្រោចផ្កានៅមុខថ្នាក់របស់នាង She almost go for flag racing. ភាគច្រើននាងជាអ្នកឡើងទៅបង្ហូតទង់ជាតិ At her break time, she sits on the bench with her friend and talk about the lessons and funny story. នៅម៉ោងចេញលេងនាងអង្គុយនៅលើបង្គជាមួយមិត្តភ័ក្តិរបស់នាងនិយាយអំពីមេរៀននិងរឿងកំប្លែង She often reads books in library. នាងឧស្សាហ៍អានសៀវភៅនៅក្នុងបណ្ណាល័យណា From 3 o'clock to 4:30 in the afternoon, she joined the study club. ពីម៉ោង3 រហូតទៅដល់ម៉ោង4 កន្លះនាងបានចូលរួមក្នុងក្លឹបសិក្សាមួយ She is the club leader because she is a smart student at school. នាងគឺជាប្រធានក្លឹបពីព្រោះនាងគឺជាសិស្សដែលឆ្លាតម្នាក់នៅក្នុងសាលា She sometimes help her teacher work and play sport with her friends. នាងពេលខ្លះជួយកិច្ចការរបស់គ្រូហើយនឹងលេងកីឡាជាមួយមិត្តភ័ក្តិរបស់នាង She has a lot of things to do, but she is happy. នាងមានរឿងឬក៏កិច្ចការជាច្រើនដែលត្រូវធ្វើប៉ុន្តែនាងសប្បាយចិត្ត អញ្ចឹងយើងមើលចប់ពីអំណានទី1អំណានទី2ហើយឥឡូវយើងមើលអំណានមួយទៀតអំណានទី3របស់យើង Virya is a good son. From Monday to Saturday he go to school. He helps his parents with housework at weekends. He has a lot of things to do. He gets up at 6:30 in the morning. He prepares his bedroom, brushes his teeth, and washes his face. He waters the flower and feeds chickens. He has breakfast with his family. After breakfast, he cleans the house and washes the clothes. He has lunch with his family at 12 o'clock. At 3 o'clock, he chats with his parents and watches TV. He enjoys doing the housework.
អំណានមួយនេះក៏ល្អដែរអញ្ចឹងយើងមើលការបកប្រែរបស់វា Virya is a good son វីរៈគឺជាកូនប្រុសដ៏ល្អម្នាក់ From Monday to Saturday he go to school ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍គាត់ទៅសាលា He help his parents with housework at weekends គាត់ជួយធ្វើការឪពុកម្ដាយរបស់គាត់នៅថ្ងៃចុងសប្តាហ៍ He has a lot of things to do គាត់មានការងារជាច្រើនដែលត្រូវធ្វើ He gets up at 6:30 in the morning គាត់ក្រោកពីគេងនៅម៉ោង 6 កន្លះពេលព្រឹក He prepare his bedroom brushing his teeth and washing his face គាត់រៀបចំបន្ទប់គេងរបស់គាត់ដុសធ្មេញនិងលាងមុខរបស់គាត់ He water the flowers and feed chickens គាត់ស្រោចផ្ការបស់គាត់និងឲ្យចំណីមាន់ He has breakfast with his family គាត់ញ៉ាំអាហារពេលព្រឹកជាមួយគ្រួសាររបស់គាត់ After breakfast he clean the house and washes the clothes បន្ទាប់ពីញ៉ាំអាហារពេលព្រឹកគាត់សម្អាតផ្ទះនិងបោកសម្លៀកបំពាក់ He had lunch with his family at 12 o'clock គាត់ហូបអាហារថ្ងៃត្រង់ជាមួយគ្រួសាររបស់គាត់នៅម៉ោង 12 ថ្ងៃ At 3 o'clock he chat with his parents and watch TV នៅម៉ោង 3 រសៀលគាត់មើលទូរទស្សន៍និងជជែកលេងជាមួយឪពុកម្ដាយរបស់គាត់ He enjoy doing the housework គាត់រីករាយនឹងការធ្វើកិច្ចការផ្ទះរបស់គាត់ Thank you everyone អរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះពីដើមដល់ចប់ហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗផ្សេងៗទៀតទាន់ចិត្តអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ